ពេលអត់លុយកុំលក់របស់៣យ៉ាងហើយជៀសវាមនុស្ស៣ប្រភេទក្នុងស្ថានភាពខ្វះខាតមនុស្សជាច្រើនមិនអាចគិតបានច្រើនឡើយប៉ុន្តែមិនថាទោះជាយ៉ាងណាក៏ដោយសូមធ្វើការត្រូវជឿរើសឲ្យបានត្រឹមត្រូវធ្វើការងារណាដែលកបីទទួលចំនួនពីអ្នកណាដែលគួរទទួលយ៉ាងណាមិនពេលអ្នកអត់លុយអ្នកត្រូវតែជៀសឲ្យឆ្ងាយពីមនុស្ស៣ប្រភេទហើយដាច់ខាតកុំលក់របស់៣យ៉ាង មួយវត្ថុបីយ៉ាងហាមលុកថោកពេកគំលក់ពេវេលារបស់អ្នកក្នុងតម្លៃថោកបច្ចុប្បន្ននេះវាមិនមែនជាការលំបាកសម្រាប់ណាម៉ាមេក្នុងការស្វែងរកការងារក្រៅម៉ោងនៅភោជនីយដ្ឋានឬហាងលក់សម្ភារបំពែកដែលមានប្រាក់ខែសមរមមនោះឡើយត្រូវតែបញ្ជាក់ថាយុវជនមានទំនួលខុសត្រូវក្នុងជីវិតធ្វើការដោយស្មោះត្រង់ដើម្បីរកប្រាក់មកគ្រប់ដណ្ដប់ជីវិតនេះគឺពិតជាមានតម្លៃនេះច្បាស់ជាល្អជាងអ្នកដែលខ្ជះខ្ជាយពេវេលាយុវវ័យរបស់ខ្លួនដើម្បីសបាយនិងដើរលេងស៊ីចាយអត់ប្រយោជន៍ផ្ទុយតែប្រសិនបើ អ្នកដើម្បីប្រមូលបົດពិសោធន៍ដែលនិយោជគំពងស្វែងរកគម្លួសុខភាពរបស់អ្នកក្នុងដំណ ্লাই ថោកមិនថាការងារឬលួយផ្ដល់ផលប្រយោជន៍ដល់អ្នកដតីប៉ុណ្ណានោះទេប្រសិនបើនាក់កេងចំណេញពីសុខភាពរបស់អ្នកកិត្យានុភាពនិងសមត្ថភាពរបស់អ្នកនឹងធ្លាក់ចុះនោះពិតជាខុសខ្លាំងណាស់សុខភាពតែងតែជារឿងសំខាន់បំផុតមិនថាអ្នកធ្វើអ្វីក៏ដោយអ្នកមិនគួរមើលស្រាលសុខភាពរបស់អ្នកឡើយគម្លក់កត្យាធិយុរបស់អ្នកក្នុងដំណ ্লাই ថោកការលក់កត្យាធិយុគឺនៅពេលដែលអ្នកផ្សេងផ្ដល់អត្ថប្រយោជន៍ដល់អ្នកដោយគ្មានហេតុផលឲ្យអ្នកនៅតែទទួលយកវាយើងគួរចាំថាគ្មាននំណាធ្លាក់ ពីលើមេកឡាយប្រសិនបាភាពជោគជ័យរបស់អ្នកមិនត្រូវបានបង្កើតឡើងដោយខ្លួនអ្នកទេប្រសិនបាវាត្រូវបានផ្ដល់ឲ្យដោយអ្នកដទៃនោះវានៅតែគ្មានតម្លៃដរដាល់ពីមនុស្ស៣ប្រភេទគួរជៀសវាងឲ្យឆ្ងាយមនុស្សដែលប្រព្រឹត្តអាក្រក់ក្នុងអតីតកាលអ្នកដឹងថាមនុស្សទាំងនោះធ្វើអាក្រក់ច្រើនក្នុងអតីតកាលដឹងថាចរិតរបស់អ្នកនោះមិនល្អប៉ុន្តែគាត់ល្អចំពោះអ្នកប្រសិនបាអ្នកនៅតែរសារតំណអ្នកតំណងនិងរសារក្តីសង្ឃឹមជាមួយគាត់អ្នកនឹងត្រូវបោកប្រាស់ដោយមនុស្សបែបនេះនៅទីបំផុតអ្នកនឹងលេចកាន់តែច្រើទៅច្រើទៅឲ្យมันអាចរំដោះខ្លួនចេញត ដែលសញ្ញាថានឹងផ្ដោលុយចំណេញដល់អ្នកមនុស្សជាច្រើនត្រូវបានតកទៀងដោយប្រកចំណេញដល់ច្រើនដែលអ្នកផ្សេងទៀតសញ្ញាដោយចាក់ចេញពីការងាររបស់ពួកគេដើម្បីធ្វើតាមមនុស្សបែបនេះយើងត្រូវយល់ថាលើโลกនេះមានផលចំណេញច្រើនដែលអាចមកបានត្រឹមមួយប៉ប្រេចផ្នែកប៉ុណ្ណោះប៉ុន្តែក៏បាត់ជារៀងរហូតមនុស្សដែលចង់រកលុយដែលផ្លូវកាត់មនុស្សជាច្រើនគ្រាន់តែចង់រកលុយបានច្រើនតាមរយៈផ្លូវកាត់តាមពិតទៅផ្លូវកាត់តែមួយគត់ក្នុងโลกគឺការគិតអតីតអវ័យដែលអ្នកចង់ធ្វើគ្មានវិធីណាផ្សេងក្រៅពីការខិតខំប្រឹងប្រែងរបស់អ្នក ឡើយដូចនេះប្រសិនបើមាននរណាម្នាក់ផ្ដល់ឲ្យអ្នកនៅភលកាត់សូមកំសាក់ហកការជាមួយគាត់ព្រោះក្រៅពីការខ ləş ខ្ជីពេលវេលាពួកគេមិនផ្ដល់ផលប្រយោជន៍អ្វីដល់អ្នកហើយថែមទាំងអាចរុញអ្នកចូលទៅក្នុងរំដៅដែលមិននឹកស្មានដល់ទៀតផង